2018ជាដំណើរដ៏វែងឆ្ងាយមួយសម្រាប់ Samsung ហើយវាក៏ជាឆ្នាំដ៏បុកពួរផងដែរសម្រាប់ក្រុមហ៊ុនកូរ៉េនេះចិនឡើងដៃកូរ៉េរៀបក្បួនតុបអាមេរិកអត់ឈឺក្បាលចំណែកជប៉ុនបើទោះបីជាទីផ្សារ Smartphone មិនសូវធំមែនតែទីផ្សារភាពយន្តនៅតែមានការកើនឡើងឆ្នាំនេះ Samsung ត្រូវប្រឹងកាន់ខែលឲ្យជាប់ជាងមុនបន្តិចហើយព្រោះក្របកំភ្លើងបច្ចេកវិទ្យារបស់ក្រុមហ៊ុនចិនគឺមិនបាញ់ចេញម្ដងពីរបីគ្រាប់ទេយើងគិតរាប់សិបបងទាំងខ្នាតធំនិងខ្នាតតូចខ្ញុំនិយាយពី Oppo, Vivo, Xiaomi និង Huawei ក្រុមហ៊ុនទាំងនេះមិនត្រឹមតែវាយកទីផ្សារ Smartphone តម្លៃទាបឡើយដោយមួយរយៈក្រោយនេះកន្លែងដែលគេ clean ជាងគេគឺចំណែកទីផ្សារ Smartphone លំដាប់កំពូលដូចជាទូរស័ព្ទរបស់ iPhone និងត្រកូល S និងត្រកូល Note នេះតាំងពីទូរស័ព្ទអេក្រង់លាតកប់ scan អេក្រង់កាមេរ៉ាងើបចេញពីខ្លួននិង Smartphone កាមេរ៉ា3គ្រាប់ជាដើមជាមួយតម្លៃឡើងខ្ទង់800ទៅក្បែរ1000ដុល្លារផងដែរបើទោះបីជារលក Smartphone ចិនបោកខ្ពស់យ៉ាងណានិងមានចំណុចលក់ខ្ពស់ទាក់ទាញចិត្តអ្នកប្រើយ៉ាងណាយើងងាកមកមើលពេលនេះ Samsung បញ្ចេញ Note 9នេះដែលមានរូបរាងស្ទើរតែដូច Note 8ឆ្នាំមុនអ្នកខ្លះប្រកាសជាចង់ទាញ Samsung មកសួរថាហេតុអីតែដូចខ្ញុំបញ្ជាក់នៅក្នុងវីដេអូចាប់កាន់លើកមុនអញ្ចឹងរបស់នេះគឺមិនតែកភ្នែកដំបងទេវាក៏មិនមែនជា smartphone ដែលមានរាងស្អាតបំផុតដែរតែសម្រាប់អ្នកប្រើ Note ឬអ្នកដែលនិយមត្រកូល Note និងវិលមុខជាមួយ smartphone ក្បាលឆកទាំងអស់ដែលចេញនៅពេលនេះរបស់នេះគឺជាការ upgrade ដ៏ល្អបំផុតដែលធ្វើឲ្យ Note មិនមានដៃគូប្រជែងបានកុំកែអ្វីដែលមិនទាន់ខុសកែអ្វីដែលជាកំហុសហើយ Galaxy Note ធ្វើត្រូវលើសមុនច្រើនសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីមុនចូលទៅដល់ការបង្ហាញខ្ញុំសូមរំលឹកដល់អ្នកដែលមិនទាន់បានសាប់ដាក់កណ្ដឹងទាំងអស់សូមលាំងលើសញ្ញា Subscribe នេះរួចគោះលើកណ្ដឹងនេះដើម្បីទទួលបានវីដេអូមុនគេបញ្ជាក់ម្ដងទៀត Note 9មិនខុសគ្នាពី Note 8ច្រើនទេវាខ្ចីរចនា Body Design ដដែលទាំងក្នុងកញ្ចក់មុខក្រោយសុំលោហៈនិងអេក្រង់ Infinity Display គ្រាន់តែវាមានទំហំអេក្រង់ធំជាងមុនបន្តិចនិងបន្ថែមពណ៌ថ្មីដល់ Big S Pen ក៏ដូចជាបដូរ Sensor Scan ម្រាមដៃមកក្រោមចំកន្លែងល្អជាងមុនខ្ញុំក៏ស្វាគមន៍នឹងខ្សែកែមឈូសកាត់ត្បូងថ្មីនេះផងដែរវាផ្ដល់ចំណាំងភ្លឺពេលត្រូវភ្លើងហើយសាច់អាលុយមីញ៉ូមវាក៏ខាប់គ្រើមល្អមិនងាយឡើងស្នាមឆ្កូតដោយ Note ចំនួនមុនឡើយម៉ាសិនដែលខ្ញុំទទួលបាននេះគឺពណ៌ខៀវបែបទឹកសមុទ្រជាមួយបិចពណ៌លឿងលីមាសដែលមានកន្ទុយចុចខៀវអញ្ចឹងវាកាត់3រសជាតិ Note 9រាងធ្ងន់និងក្រាស់ជាង Note 8បន្តិចដល់ 8.8 មីលីម៉ែត្រតែវានៅតែអាចកាន់ប្រើដៃមួយបានដោយសារកែមខ្លីនិងអេក្រង់វែងខ្នាត 18.5:9 ចំណុចដែលកំពូលអ្នកប្រើនៅតែចូលចិត្តនោះគឺមិនបាត់ទេណាទេទាំងការសាក់ថ្មលឿនប្រើខ្សែនិងគ្មានខ្សែរុនបន្ថែម Memory Card Sensor Scan ចង្វាក់បេះដូងមុខងារ Scan ភ្នែករុនដុតកាសនិងអាចក្រោះការពារទឹកដីកម្រិត IP68 ផងដែរហើយជាពិសេស Samsung ក៏ឡើងទំហំផ្ទុក 128 GB មកស្រាប់និងបំពាក់ speaker stereo 2គ្រាប់ជាមួយ Dolby Atmos ជំនួយដល់ការបញ្ចេញសំឡេងលាន់ខ្លាំងជាងមុននិងពីរោះល្អជាងមុនវិធៈបាសបានខ្លាំងលាន់ធ្ងន់ជាង Note 8ផ្ដល់បទពិសោធន៍នៃការស្ដាប់ដេញពេញត្រចៀកពេលលេងហ្គេមនិងមើលវីដេអូយើងអាចថាអេក្រង់នៅលើ Note 8គឺជាបន្ទះបង្ហាញល្អមួយហើយនៅលើទីផ្សារតែអេក្រង់នៅលើ Note 9គឺជាអេក្រង់ដ៏ល្អបំផុតក្នុងចំណោម smartphone Android ទាំងអស់វាដិតច្បាស់កប់ក្នុងការមើលវីដេអូចេញពី Netflix ឬ YouTube កម្រិត 2K HDR ហើយវាក៏មានពន្លឺភ្លឺល្អនៅក្រោមថ្ងៃអាចស្រួលបញ្ជាមិនពិបាកសម្លឹងឡើយមើលទៅអ្នកធ្វើអេក្រង់នៅ Samsung ចូលចិត្តសម្លឹងអេក្រង់ច្រើនហើយដោយអេក្រង់របស់ Note 9មានកម្រិត DCI P3 ពេញ 100% មានកម្រិតពន្លឺភ្លឺជាងមុនដល់ទៅ 27% និងពណ៌ Contrast ខ្ពស់ជាងមុនដល់ទៅ 32% ហើយវាក៏កាត់បន្ថយចំណាំងផ្លាតបាន 4.4% ហើយថ្មីៗនេះYouTube ក៏រាប់ Note 9ជា smartphone ល្អបំផុតក្នុងការមើលវីដេអូក្នុងគុណភាពខ្ពស់ផងដែរបញ្ជាក់គុណភាពអេក្រង់ល្អក៏អាស្រ័យទៅលើ file ដែលយើងចាក់ផងដែរអេក្រង់កប់ប៉ុណ្ណាក៏ដោយតែបើយក file ត្រឹម 360x480p មកមើលអីគឺធ្វើឲ្យវាបញ្ចេញសមត្ថភាពមិនអស់នោះទេដូចនេះបើមានអេក្រង់ថ្លៃហើយថែបន្តិចទៅអញ្ចឹងខ្ញុំមាន screen ការពាររងមាំមួយដែល sponsor ដោយ Vesus វាជាប្រភេទ screen ថ្លាដែលមានកម្រាស់ស្ដើងត្រឹម 0.3 មីលីម៉ែត្រកាត់បន្ថយស្នាមប្រឡាក់ម្រាមដៃនិងជួយបន្ថែមជីវិតមួយតង់ទៀតដល់អេក្រង់របស់អ្នករបៀបដាក់ងាយស្រួលទេដោយក្នុងប្រអប់វាមានភ្ជាប់ក្រដាសណែនាំមួយស្អាតជាមួយនឹង tool មួយ set តែម្ដងហើយបន្ថែម Vesus ក៏មានទ្រនាប់ប៊ូតុង G9 Mobile Gaming Tool ភ្ជាប់មកជាមួយខ្ទះជៀនបង្កើតជាពិសេសសម្រាប់ PUBG ឬ Roll ប៊ូតុងវាលោតបានខ្លឹកៗល្អនិងមិនងាយខូចឬគាំងដោយប៊ូតុងមុនឡើយវាកាត់មកមាន2ទ្រនាប់ហើយក្នុងមួយមានប៊ូតុងចុច2អញ្ចឹងយើងអាចសេរីមួយសម្រាប់ Scoop និងមួយទៀតសម្រាប់បាញ់អ្នកអាចរកទិញបាននៅ Vesus Cambodia ឬនៅតាមបណ្ដាហាង T-Shop ទាំងអស់
Note ដែលខ្ញុំកំពុងប្រើនេះបំពាក់ CPU Exynos 9810 GPU Mali G72 ជាមួយ RAM 6 GB វាក៏មាន model RAM 8 GB ទំហំផ្ទុក512 GB មួយទៀតផងដែរដែលវាអាចនឹងមានលក់នៅពេលខាងមុខក្នុងតម្លៃថ្លៃជាងនេះដល់ $1,000 ជាង9810វាជាឈីបដែលយើងឃើញមាននៅលើ S9 Plus អញ្ចឹងយើងក៏មិនអាចរំពឹងខ្ពស់លើពីនេះបានដែរគ្រាន់តែវាគឺជាឈីបកំពូលមួយដែលស្ថិតនៅស្តង់ដាក្បែរ SD845 អញ្ចឹងការប្រើលើកម្មវិធីច្រើននឹងចេញចូលមុខងារមានចលនារហ័សមិនពន្យាពេលទេចំណែកហ្គេម Fortnite ឬ PUBG មិនជាបញ្ហាសម្រាប់វាឡើយ Samsung ក៏បំពាក់ប្រព័ន្ធទឹកត្រជាក់បន្សាបកម្ដៅខឹងរបស់ម៉ាស៊ីនដែរហើយវានិយាយអស់ទៅគឺវាមិនសូវជាជួយបានច្រើនឡើយតាមការលេងខ្លាំងត្រឹម10នាទីឡើងរបស់ខ្ញុំយើងអាចដឹងថាផ្នែកខាងគៀននេះចាប់ផ្ដើមក្តៅបន្តិចហើយគ្រាន់តែវាមិនក្តៅខ្លាំងឡើងរហូតទេចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះរយៈពេលលេង1ម៉ោងកន្លះជាប់ក្នុងកម្រិតក្រាហ្វិកខ្ពស់វាមិនធ្វើឲ្យប៉ះពាល់ដល់គុណភាពហ្គេមនិងមិនព្យាយាមទម្លាក់ក្រាហ្វិកធ្វើឲ្យ frame ធ្លាក់លឿនដោយ smartphone ដទៃឡើយអញ្ចឹងនេះអាចជាចំណុចក្រណបាមួយពី cooling system នេះវាក៏ខ្លាំងគ្រប់គ្រាន់អាចឲ្យយើងប្រើ DeX ផ្ទាល់ចេញពី smartphone តាម HDMI ជាមួយ mouse keyboard ឬប្រើអេក្រង់ជា touchpad បាននិងរក្សាកម្ដៅបានថេរផងដែរកាមេរ៉ាភ្លោះនៅលើ Note 9បំពាក់កញ្ចប់ខុសពី Note 8គឺជាកាមេរ៉ារបស់ S9 Plus ប្រភេទ Dual Aperture ដែលនិយាយកាត់ឲ្យខ្លីទៅគឺវាមានមុខងារនិងសមត្ថភាពដូចគ្នាមួយជា telephoto និងមួយទៀតជា lens ទូលាយដែលអាចថតរូបភាពបានភ្លឺជាមួយកម្រិត aperture ធំដល់ 1.5 និងអាចថត slow motion ល្បឿន 960 frame ក្នុង1សេកង់ជាមួយកម្រិត HD តែដោយសារ Note 9មាន scene optimize ថ្មីចំនួនបន្ថែមអញ្ចឹងវាអាចស្គាល់ប្លង់បាន20 mode និងអាចកំណត់ពណ៌ពន្លឺឲ្យស្របទៅនឹងអ្វីដែលបំរុងនឹងថតបើនិយាយពី AI ពេលនេះវាចូលលក្ខណៈរៀងត្រលន់បន្តិចដែរព្រោះ smartphone ខ្លះក៏បំពាក់ AI មែនតែរូបភាពផលិតចេញមកគឺមិនខុសពីដំឡើងពណ៌ឲ្យដិតលើសនោះទេហើយបកមក scene optimize នៅលើ Note 9ខ្ញុំអាចនិយាយបានថានេះទើបសមជា AI ដែលធ្វើបានប្រសើរខ្ញុំចូលចិត្តវាជាង AI នៅលើ G7 និង P20 Pro វាមិនធ្វើឲ្យពណ៌មេឃឡើងខៀវលើសមិនធ្វើឲ្យពណ៌បៃតងឡើងបៃតងលើសនិងផ្ដល់រូបភាពមកវិញបែបដិតច្បាស់ហើយក៏ជួយប្រាប់ពីរូបភាពដែលថត focus មិនជាប់ឬមានប្លង់ដែលបានថតមានអ្នកណាម្នាក់ព្រិចភ្នែកផងដែរបែបហ្នឹងទើបកាន់តែមានប្រយោជន៍ជួយឲ្យអ្នកថតរូបមិនងាយខុសមិនមានអ្នកណាម្នាក់អន់ចិត្តក្នុងការថតជុំគ្នាពេលដែលមានអ្នកច្រឡំព្រិចភ្នែកនិងកាត់បន្ថយអត្រានៃការ delete ឬហាយរូបថតចោលផងដែរការបំពាក់ OIS លើ lens ទាំងពីរនៅតែជាចំណុចដ៏ស្វាគមន៍មួយជួយលំនឹងដល់ការថតបែប live focus បាននឹងល្អនិងផលិតវីដេអូកម្រិត 4K បាននឹងទេជាមួយសាច់ម៉ត់និងពណ៌ដិតមកកាមេរ៉ាមុខទំហំ8 megapixel កម្រិត aperture 1.7 នេះក៏មិនខុសគ្នាពី S9 Plus ដែរវាអាចថត selfie បានទូលាយថតបានភ្លឺនិងមានមុខងារ selfie focus សម្រាប់ផលិត background ព្រាលតែដោយសារលើកនេះវាមានប៊ិច S Pen Bluetooth ប្រើថាមពលថ្មតិចអញ្ចឹងយើងអាចថត selfie តាមរយៈប៊ិចនេះដោយឈរនៅពីចម្ងាយថតជុំគ្នានិងស្រួលថត selfie ខ្លួនឯងដោយគ្រាន់តែចុចប៊ូតុងថតតាមប៊ិចនេះយើងក៏អាចប្រើវាបញ្ជាបទចម្រៀងបញ្ជា YouTube ឬវីដេអូផងដែរជាពិសេសវាក៏ជួយពេលបើកតាមក្រមបើមានគេដាស់មកចិត្តចុចមួយទៅវាត្រឡប់មកផ្ទាំង Cambodia Report សភាពការស្ងប់ស្ងាត់ហើយចុចពីរដងវានឹងត្រឡប់ទៅកន្លែងដើមរបស់អ្នកវិញមិនចាំបាច់យកដៃទៅចុចទេលើកនេះ S Pen ដើរតួជាខ្លួនឯងមានថ្មខ្លួនឯងហើយក៏មានពណ៌ផ្ទាល់ខ្លួនឯងផងដែរចំណែកមុខងារកត់ត្រានេះនៅតែមានប្រយោជន៍ខ្លាំងសម្រាប់ខ្ញុំវាអាចឲ្យយើងកត់លេខឬអ្វីដែលយើងនឹកឃើញបានភ្លាមៗដោយទាញប៊ិចចេញសរសេរញាត់ចូលវិញវានឹងសេវទុកភ្លាមជាមួយ Android Oreo 8.1 លើ Samsung Experience 9.5 Note 9ដោះខាត់បានច្រើននិងកាន់តែមានភាពចាស់ទុំជាងមុនសម្រាប់អ្នកដែលប្រើ Skin Touch Vis 7-10 ឆ្នាំមកនេះវាពិតជាដំណើរដ៏យូរមួយហើយវានៅតែជាស្តុកដែលញាត់ពេញនៅមុខងារច្រើនបំផុតដែលយើងមិនអាចរកមានលើ smartphone ដទៃនោះទេទាំងមុខងារ FS ជាផ្លូវកាត់លឿនក្រវេះចេញពីកាមនិងមុខងារ S Pen ដែលអាចសរសេរគូនិងបកប្រែភាសាតាមចង់បិចនេះយើងក៏អាចប្រើបិចសម្រាប់ដោះសោបានលឿនផងដែរនៅពេលដែលអ្នកចុច lock screen ពេលដែលកំពុងកាន់បិចយើងគ្រាន់តែចុចវាមួយពឹកទៅវានឹងដោះលុបចូលអេក្រង់ភ្លាមដោយមិនចាំបាច់ scan ឬប្រើលេខកូដទេ
Note ទទួលបានការតេស្តប្រើ Bixby ចំនួន 2.0 ថ្មីមុនគេយើងអាចប្រើវាគ្រប់គ្រងលើកម្មវិធីនៅមុខងារបានច្រើនជាងមុនវាមានសម្លេងប្រសើរនិងស្គាល់ការនិយាយខុសខ្លះបានល្អគ្រាន់តែវាមិនទាន់មានភាពត្រឹមត្រូវល្អដោយ Google Assistant ឬ Siri បានទេតែបើរឿង Rap ឬ Beatbox គឺជាជំនាញរបស់គាត់ហើយHey Bixby, give me a beatbox. I just started learning how to beatbox. កម្លាំងថ្ម Note 9 ធំជាងមុន 21% ដល់ 4,000 មីលីអំពែរវាល្អដែលឃើញ Samsung ឈានមួយជំហានបន្ថែមបែបនេះប៉ុននេះវាអាចនឹងរស់បានពេញមួយថ្ងៃសម្រាប់អ្នកប្រើបែបស្រាលទូទៅនៅសល់ថ្មដល់យប់តែមិនពេញមួយថ្ងៃសម្រាប់អ្នកប្រើច្រើនឬអ្នកលេង PUBG ឬ Fortnite 2-3 វគ្គក្នុងមួយថ្ងៃទេការប្រើលើអេក្រង់កម្រិត 2K ជាប់4ម៉ោងជាងរបស់ខ្ញុំជាមួយហ្គេមអនឡាញនិងថតរូប YouTube វានៅសល់ថ្ម 8% ប៉ុននេះមិនខ្សោយទេល្មមតាមស្តង់ដាទូទៅគ្រាន់តែខ្ញុំចង់បានកម្លាំងថ្មច្រើនជាងនេះ5000មីលីអំពែរអីគឺអាចស្ងប់ចិត្តបានអញ្ចឹងនេះគឺជា Galaxy Note 9ខ្ញុំមកដឹងថាត្រូវរកចំណុចអ្វីមកប្រាប់មិនអោយអ្នកទាំងអស់គ្នាទាំងឡើយបើមានតែកុំទិញវាបថាវិការទៀបអ្នកអាចទិញ Note 8 ប្រើក្នុងតម្លៃថោកជាងមុនច្រើនបើមាន S9 Plus ហើយក៏មិនចាំបាច់ហក់បដូរដែរព្រោះមុខងារនិងកម្លាំងវាក៏មិនខុសគ្នាច្រើនឬក៏កុំទិញបើសិនជាអ្នកមិនប្រើមុខងារសំខាន់អស់និងបច្ចេកវិទ្យាដែលមានក្នុងបេករបស់វាអស់ព្រោះ Note 9មិនថោកទេតែក៏មិនថ្លៃជាង iPhone X ដែរបើសិនជាយើងថយមួយជំហាននឹងទាញយក smartphone Android ទាំងអស់មកដាក់នៅលើតុកអ្នកអាចគិតមើលឃើញខ្លួនឯងបាន Galaxy Note 9នៅតែឈរលេចធ្លោនៅលើផ្លូវរបស់វាហើយវាក៏គ្មានដៃគូប្រជែងបិចណាអាចលោតមករួចដែរវានៅតែក្រងតំណែងជាស្ដេចបិចហើយវាជា smartphone ដែលដាំត្រូវច្រើនបំផុតសម្រាប់អ្នកដែលស្រឡាញ់ត្រកូល Note ទាំងអស់តាំងពីគុណភាពផលិតកម្លាំងម៉ាស៊ីនថ្មធំជាងមុនទំហំផ្ទុកធំជាងមុនបិចឆ្លាតជាងមុនកាមេរ៉ាភ្លឺនិងមានមុខងាររបស់កំពូលអ្នកប្រើភ្ជាប់មកទាំងអស់ទាំងរុន memory card across រុនដល់កាស speaker 2ប្រព័ន្ធទប់កម្ដៅនិងអេក្រង់ដ៏កប់បំផុតទាំងនេះហើយជាអ្វីដែលធ្វើឲ្យម្ចាស់ Note នៅតែប្រើ Noteអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះសង្ឃឹមថាអ្នកចូលចិត្តអ្វីដែលខ្ញុំចង់ដឹងពីអ្នកនោះគឺថាតើអ្នកគិតយ៉ាងណាដែរទៅលើ Note 9ហើយអ្នក Note ឬក៏ Not សរសេរយោបល់ឲ្យខ្ញុំដឹងផងជាចុងក្រោយខ្ញុំគ្រាន់តែចង់និយាយថាកុំទិញរបស់ដែលគ្រាន់តែអស់លុយដើម្បីទិញចំណាប់អារម្មណ៍ពីអ្នកដទៃទិញរបស់ដែលបំពេញការងារដែលទិញភាពសប្បាយដល់ខ្លួនអ្នកហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវិឡាផ្លោះមុតថ្មីរបស់បុរីពេញហួតបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ